ការជួលលំនៅជាសម្ភារៈសិក្សានិងសម្ភារៈកីឡាឡើងដើម្បីបង្ហាញឲ្យឃើញច្បាស់ពីទស្សនៈអភិវឌ្ឍរបស់ខុនស៊ីមែនលើផ្នត់គំនិតអភិវឌ្ឍកម្ពុជាកាន់តែប្រសើរឡើងនាពេលអនាគតបាត់ដំបងខុនស៊ីមែននឹងនៅជាមួយប្រជាជនកម្ពុជាខិតខំធ្វើការរួមគ្នាកាន់ដៃគ្នាតស៊ូឆ្ពោះទៅមុខដើម្បីចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសកម្ពុជាកាន់តែមានភាពរីកចម្រើន។